យកគាត់ទៅប៉ោះហ្មងយកគាត់ទៅប៉ោះបាទបាទបាទខ្ញុំបាទឆាតវាសនាភ្នាក់ងារអង្គភាពបាសាព័រមានភានីទ្វីបាទសូមអនុញ្ញាតបាទគ្រប់នឹងជំរាបសួរបាទប្រិមត្តទស្សនិកជនបាទជាទីមេត្រីបាទនៅវេលាម៉ោង 8:20 នាទីបាទដែលត្រូវនឹងថ្ងៃសៅរ៍បាទទី29បាទខែបាទសីហាឆ្នាំ2020បាទខ្ញុំបាទកំពុងតែមានវត្តមានផ្ទាល់គឺនៅតាមបណ្ដោយបាទផ្លូវជាតិលេខ4បាទស្ថិតក្នុងបាទសង្កាត់បាទចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទគឺទួលមុខនឹងផ្សារបរិយឧត្តមញូថោនមកប្រិមត្តគឺមានករណីបាទគ្រោះថ្នាក់ចរាចរណ៍មួយបាទគឺរវាងបាទរថយន្ត CRV បាទបើកបរដោយជនជាតិចិនបាទប្រិមត្តរថយន្តបាទហើយរថយន្តគាត់គឺដំណៀបពាក់លេខបាទភ្នំពេញបាទ 2K07226 បាទប្រិមត្តរថយន្តបាទហើយចំណែកយើងទៅមើលម៉ូតូជនរងគ្រោះវិញបាទគឺអត់លាក់ចូលក្នុងបន្លាយតែម្ដងហើយបើតាមប្រភពព័ត៌មានដែលយើងបានទទួលបានគឺជនរងគ្រោះបាទមានគ្នា2នាក់គឺរងរបួសធ្ងន់មែនតើតែម្ដងបាទប្រិមត្តគណៈជននៅម៉ូតូឃើញកកូតលំលំបាទធ្លាក់ចូលក្នុងបាទបន្លាយទឹកស្អុយហើយម៉ូតូនោះក៏មិនដឹងថាម៉ូតូដែរឬមើលបាទប្រហែលជាម៉ូតូនេះប្រហែលអូបាទមើលមិនស្គាល់ទេបាទប្រិមត្តគណៈជនដោយសារតែម៉ូតូធ្លាក់ក្នុងបន្លាយបាទហើយហើយជនរងគ្រោះបាទគឺរងរបួសធ្ងន់មែនតើបាទអត់ត្រូវបានបាទបញ្ជូនទៅកាន់មន្ទីរពេទ្យបាទរស្មីបែកចានបាទប្រិមត្តគណៈជនហើយមិនដឹងថាគាត់បើកបោនៅក្នុងស្ថានភាពបែបណាទេពេលមកដល់នៅកន្លែងកើតហេតុក៏ដែលនៅទួលមុខនឹងបណ្ដាលផ្លូវជាតិ4មកទួលមុខនឹងផ្សារបាបុរីនូថោនដំបាទស្ថិតក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះបណ្ដាលឲ្យជួបករណីគ្រោះថ្នាក់ចរាចរណ៍បាទដល់រំភុតតែម្ដងមកពេលមកទួលជនបាទដល់រំភុតតែម្ដងគឺម៉ូតូបាទបុកទៀតបាទធ្លាក់ទៅក្នុងបន្លាយទឹកស្អុយចំណែកជនរងគ្រោះពីគីខាងម៉ូតូ2នាក់គឺរងរបួសធ្ងន់បាទនេះគឺជាកន្លែងនៃគាត់ខ្ទាតបាទអានេះខ្មៅខ្មៅសត្វប្រេងមីសិនទេបាទហើយប្រេងមីសិនអានេះឈាមតែអាខ្មៅខ្មៅប្រេងមីសិនម៉ូតូមកទៅបាទបែកកាទះបែកអស់ម៉ូតូនៅធ្លាក់ក្នុងទឹកប្រិមត្តហើយមិនដឹងថាស្លាប់ឬរស់ទេបាទគ្រាន់តែយើងទៅនេះគឺជនរងគ្រោះបាទរងរបួសធ្ងន់តែម្ដងបាទសូមបញ្ជាក់នៅទីតាំងនៅចំណុចកើតហេតុដែលយើងខ្ញុំកំពុងទៅធ្វើការផ្សាយនេះផងគឺតាមបណ្ដោយផ្លូវជាតិលេខ4បាទស្ថិតក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបរិធានីភ្នំពេញបាទទួលមុខនឹងផ្សារបាទបរិយបាទញូថោនដឹមប្រិមត្តគណជនបាទរវាងបាទម៉ូតូហើយនឹងរថយន្តបាទ CRV បាទបើកបរដោយជនជាតិចិនបាទដោយសារតែម៉ូតូលិចទៅក្នុងទឹកលិចទៅក្នុងទឹកពាក់កដាលហើយដឹងយើងមិនដឹងថាម៉ូតូនេះមកអីទេបាទប្រិមត្តគណជនបាទអនុធមមែនតើមើលម៉ូតូធ្លាក់ចូលក្នុងបន្លាយហើយនេះគឺជាស្លាកស្នាមបាទស្លាកស្នាមភាគីខាងម៉ូតូហើយសូមបញ្ជាក់ផងគឺរថយន្តបាទ CRV នោះគឺបើកបរបាទដោយជនជាតិចិនបាទប្រិមត្តគណជនហើយតាមយើងដឹងពីបងប្អូនដែលបានឃើញគឺម៉ូតូឡានបាទសញ្ញោស្ដាំបត់ឆ្វេងបាទប្រិមត្តហើយពេលនេះគាត់ធ្វើឲ្យម៉ូតូវាក់អឺបាទហើយបុកបាក់ខ្ទាតបណ្ដាលឲ្យម៉ូតូបាទធ្លាក់មកបន្លាយទឹកស្អុយបាទពិតជាចូលរួមសោកស្ដាយមែនទែនបាទឃើញថាពីមួយថ្ងៃទៅមួយថ្ងៃបាទតាមបណ្ដោយផ្លូវជាតិលេខ4នេះគឺមានចហោហែតែម្ដងដូច្នេះសូមបងប្អូនទាំងអស់បាទបើកបរដែលមានការប្រុងប្រយ័ត្ននិងចូលរួមបាទគោរពនៅច្បាប់ចរាចរណ៍បាទស្ដីពីច្បាប់ចរាចរណ៍បាទផ្លូវគោកបាទរបស់ប្រជាជនជាតិកម្ពុជាយើងបាទទាំងអស់គ្នាបានមឹងម៉ាត់ដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីទប់ស្កាត់និងបញ្ឈប់តែម្ដងកុំឲ្យមាននៅករណីបាទគ្រោះថ្នាក់ចរាចរណ៍បាទធំធំដោយប្រិមិត្តឃើញហើយបាទពីម្សិលមិញបាទក៏មានបាទករណីគ្រោះថ្នាក់ចរាចរណ៍គឺនៅតាមបណ្ដោយផ្លូវជាតិលេខ4ផ្ទាល់នេះតែម្ដងដែរគឺបណ្ដាលឲ្យបុរសម្នាក់បាទស្លាប់យ៉ាងវេទនាជាទីបំផុតបាទហើយឥឡូវនេះគឺមិនដឹងថាបាទភាគីខាងម៉ូតូនេះបាទគាត់រងរបួសធ្ងន់ប៉ុណ្ណាទេហើយបើតាមយើងដឹងបឋមពីបងប្អូនបាទជាប្រវត្តិក៏ដូចជាសមត្ថកិច្ចមូលដ្ឋានគឺគាត់បាទរងរបួសបាក់ជើងមកប្រិមត្តបាក់ជើងម្នាក់ទៅក៏រងរបួសធ្ងន់ដែរបាទទៅបានខាងមន្ទីរពេទ្យបាទសម្ភពបាទបៃចានបាទភពរស្មីបៃចានបាទដឹកយកជនរងគ្រោះដើម្បីទៅធ្វើការជួយសង្គ្រោះឲ្យហើយនោះម៉ូតូបាទនៅលំបាទប្រិមត្តគណជនបាទហើយសូមបញ្ជាក់ដល់បងប្អូនប្រិមត្តផងគឺយើងខ្ញុំបាទកំពុងទៅធ្វើបាទការផ្សាយផ្ទាល់បាទចេញពីបណ្ដោយផ្លូវជាតិលេខ4បាទស្ថិតក្នុងបាទសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទគឺករណីបាទគ្រោះថ្នាក់ចរាចរណ៍គឺរវាងបាទម៉ូតូនិងរថយន្តបាទ Highlander បាទសូមបញ្ជាក់ថារថយន្ត Highlander នោះគឺបើកបរបាទដោយជនជាតិចិនបាទប្រិមត្តជនបាទដោយជនជាតិចិនអីអញ្ចឹងមិនដឹងថាគាត់បើកបរនៅក្នុងស្ថានភាពបែបណាទេបាទនេះសូមបញ្ជាក់បាទផ្លាកលេខរថយន្ត CRV បាទគឺមានពាក់ផ្លាកលេខបាទភ្នំពេញ 2K07 បាទ26បាទ
ហើយចំណុចទីតាំងដែលយើងខ្ញុំបាទកំពុងទៅធ្វើការផ្សាយនេះគឺនៅតាមបណ្ដោយបាទផ្លូវជាតិលេខ4បាទស្ថិតក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទទួលមុខនឹងផ្សារបាទញូថោនឧត្តមតែម្ដងបាទប្រិមត្តជនបាទជនរងគ្រោះនោះរងរបួសធ្ងន់មែនតើបាទគឺត្រូវបានកងខាមទី8បាទយកទៅធ្វើការជួយសង្គ្រោះឲ្យបាទដោយសារតែបណ្ដោយផ្លូវជាតិលេខ4នេះគឺជាផ្លូវបាទធំបាទឆ្លាស់ធំអញ្ចឹងឲ្យយប់ស្ងាត់គាត់ធ្វើចរាចរណ៍លឿនលឿនហើយគ្មានការប្រុងប្រយ័ត្នអាចបង្កជាបាទករណីបាទគ្រោះថ្នាក់ចរាចរណ៍បានបងប្អូនប្រិមត្តយើងបាទតើប៉ែតអីគេបងអូបងស្គាល់ជនរងគ្រោះដែរបងស្គាល់ហ៎គាត់ឈ្មោះអីដែរបើគាត់មានឈ្មោះអីដែរខ្ញុំសួរនេះបងណាបងអាខ្មៅអូជនរងគ្រោះពីគ្នាម៉ានអ្នកអូនអូនត្រូវអ្វីនៅជនរងគ្រោះដែរបងដូនមួយបងដូនមួយអឺដឹងថាគាត់ធ្វើដំណើរមុនដំបូងគាត់ធ្វើដំណើរមកពីណាវិញហ្នឹងចៅទៅ3ចាំអូហើយគាត់ធ្វើការអីដែរបងពីណាហ្នឹងគាត់ធ្វើការនៅស្រុកគាត់បានឡានមកអីដែរអូហើយបានដឹងថាគាត់របួសយ៉ាងម៉េចដែរហើយអូនពេលដឹងដែរគាត់គាត់ថាជើងមកយកដល់ពេទ្យប្រហែលទៅមើលដែរអូបាទហើយមានដឹងថាតកងឡានជាតកងឡានជាជនជាតិខ្មែរឬក៏ជនជាតិបោះទេដល់ជនជាតិចិនណាបាទបាទខាងសមត្ថកិច្ចគាត់ដឹកទៅបាទបាទខាងសមត្ថកិច្ចដឹកទៅឯងអញ្ចឹងឥឡូវអូនទៀតទៅមើលគាត់ដែរបាទអរគុណណាបាទប្រិមត្តអូភ្លេចបាទមានឈ្មោះជនរងគ្រោះគាត់ឈ្មោះអីឈ្មោះអីពីណាឈ្មោះសត្វមួយវិរៈមួយសត្វនឹងវិរៈបាទអើគាត់អាយុប្រហែលប៉ុន្មានទីហ្នឹង18 19បងអូបាទចូលរួមសកស្ដាយណាបងប្អូនថ្មីថ្មីបាទគាត់ជួបនៅគ្រោះថ្នាក់ចរាចរណ៍គឺតាមបណ្ដោយផ្លូវជាតិលេខ4បាទស្ថិតក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទប្រិមត្តឃើញម៉ូតូគាត់ម៉ូតូមកអីដែរអត់ Winner បាទប្រិមត្តដោយសារតែម៉ូតូគាត់ធ្លាក់ទៅក្នុងទឹកបន្លាយនោះបាទធ្លាក់ក្នុងទឹកបន្លាយបើមើលមិនចង់ឃើញបាទជន់រងគ្រោះគឺរងរបួសធ្ងន់បាទរងរបួសធ្ងន់បាទរងរបួសធ្ងន់ហើយត្រូវបានបញ្ជូនទៅកាន់ឯមន្ទីរពេទ្យបាទនៅឯបាយចាននេះនោះបាទពីមុននៅម៉ូតូបាទធ្លាក់ក្នុងបន្លាយបងប្អូនយើងបាទបាទបាទសូមបញ្ជាក់ផងយើងខ្ញុំកំពុងទៅធ្វើបាទការផ្សាយផ្ទាល់បាទចេញពីបណ្ដោយផ្លូវជាតិលេខ4បាទស្ថិតក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញបាទគឺករណីបាទគ្រោះថ្នាក់ចរាចរណ៍ COV បាទដែលបើកបរដោយជនជាតិចិនបាទចំណែកម៉ូតូម៉ាក Winner មិញហ្នឹងបាទប្រិមត្តគឺបើកបោដោយបរោះថាជនជាតិខ្មែរពីរនាក់ត្រូវបានរថយន្តនេះបុកពេញមឹងមកឆ្លងធ្លាក់ក្នុងទឹកបន្លាយបាទចូលរួមសោកស្ដាយមែនទេបាទបាទហើយសូមអធិស្ឋានផងបាទប្រិមត្តយើងខ្ញុំនេះបាទធ្វើការផ្សាយនេះដោយសារតែម៉ូតូហ្នឹងមិនដងគឺអត់ស្គាល់ទេដោយសារតែធ្លាក់នៅក្នុងទឹកបន្លាយបាត់បាទឥឡូវបាទពុតជាសោកស្ដាយមែនទេដោយសារតែខាងជនរងគ្រោះនោះគឺរងរបួសធ្ងន់តែម្ដងបាទបាទដោយសារតែផ្លូវជាតិលេខ4នេះប្រិមត្តឃើញហើយគឺសម្បូរទៅដោយឡានទូធំបាទកុងតឺន័រធំៗបើកបោក្នុងល្បឿនលឿនលឿនគាត់ដឹកអីវ៉ាន់បាទចេញពីរាជធានីភ្នំពេញក៏ដូចជាបាទដឹកចូលរាជធានីភ្នំពេញហើយគាត់ប្រល្បឿនលឿនលឿនចឹងហើយសូមបងប្អូនយើងមានការបាទប្រុងប្រយ័ត្នទាំងអស់គ្នាបាទបាទសូមបាទសូមអធិស្ឋានបងបាទសូមអរគុណបាទចំពោះម្ចាស់ឧបត្ថម្ភកម្មវិធីបាទហាងលក់ម៉ូតូបាទដុកអំភៈបាទមានសេវាកម្មបាទបងរំលោះបាទជាមួយនឹងការបាទលក់ចាញ់ទាំងចូលបាទជាពិសេសបាទសេវាកម្មបាទបងរំលោះបាទរហ័សកូនចិត្តបាទបងប្អូនយើងបាទមានចំណាប់អារម្មណ៍បាទអាចតំណាក់តំណងបាទទៅហាងដុកអំភៈជាហាងលក់ម៉ូតូបាទដែលផ្ដល់នៅទំនុកចិត្តបាទជូនអតិថិជនបាទតំណាក់តំណងលេខទូរស័ព្ទគាត់បាទផ្ទាល់គឺលេខ012បាទ800404លេខ098បាទ770នឹង101បាទលេខ077 8បាទ78 101ដូចគ្នាបាទប្រិមត្តទូរជនបាទដោយសារតែបាទសមត្ថកិច្ចយើងក៏លោកបាទធ្វើការបាទបោះវែងនឹងបាទខត់ខ្លួនជនជាតិចិននោះបាទយកទៅបោះវត្តហើយបាទយើងខ្ញុំបាទក៏សូមបាទសង្ខេបសាច់រឿងព្រមតែប៉ុណ្ណេះចាស់ដោយសារតែបាទជនរងគ្រោះក៏យកទៅសង្គ្រោះនៅឯមន្ទីរពេទ្យបាត់ហើយបាទប្រិមត្តបាទសូមអរគុណណាស់ចំពោះប្រិមត្តទស្សនិកជនទាំងអស់ដែលលោកអ្នកចំណាយពេលវេលាដ៏មានតម្លៃបាទតាមដានទស្សនាសកម្មភាពផ្សាយផ្ទាល់របស់ក្រុមការងារសារព័ត៌មាន PNE TV ដែលបងប្អូនផ្សេងតែងតែយកចិត្តទុកដាក់បាទតាមដាននឹងទស្សនាបាទរាល់ដែលក្រុមការងារយើងខ្ញុំបាទធ្វើការផ្សាយផ្ទាល់នៅករណីបាទនៅក្នុងសង្គមបាទផ្សេងៗបាទសូមអរគុណណាស់បាទ
ទីបញ្ចប់បាទខ្ញុំបាទឆាត់វាសនាសូមបាទគោរពអរគុណបាទហើយនឹងសូមជម្រាបលាបាទបញ្ចប់ការឡាយត្រឹមតែប៉ុណ្ណេះ